បាទបងអានេះឆុត promotion បាទតម្លៃពេញវា599ណាឥឡូវយើងលក់តែ449ទេវាបានស្ពេចធំបាទ CPU Core i7 ជំនាន់ទី11បាទ RAM 16G Hard disk ប្រើ M2 256ក៏ដូចជាបូក Hard disk ធម្មតាមួយតេដែរហើយជាមួយនឹង VGA ដាច់រហូតដល់ 6G បាទជាប្រភេទ GTX 1660 Super ហើយតម្លៃតែ449ទេស្ពេចនេះបងអាចចូលទៅ design ក៏បានដែរ design លេង game render ក៏បានដែរស្ពេចប៉ុណ្ណាហើយតម្លៃក៏រៀងធូរថ្លៃដែរហើយសម្រាប់តម្លៃវិញក៏យើងដាក់ជាមួយនឹង cache ជាប្រភេទ cache gaming ដែរ cache វាអាចបដូរភ្លើងបានដែរបាទហើយមាំ airflow ក៏ល្អដែរជាមួយនឹងចង្ហាន់មុខ3ចង្ហាន់ក្រោយ1ហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចឆាតបាន Telegram ដូចខ្ញុំដាក់ link នៅខាងក្រោម profile បាទហើយសម្រាប់បងនៅខាងសៀមរាបបងអាចមកជាផ្ទាល់នឹង line បានដែរហើយសម្រាប់បងនៅតាមណាខេត្តក៏យើងអាចផ្ញើជូន25ខេត្តក្រុងដែរគឺយើងធានាជូននឹងការបាក់បែកហើយធានាជូនសុវត្ថិភាពជូនពុកម៉ែបងប្អូនដែរបាទអរគុណ